សូមចម្រើនពរដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាហើយសូមចម្រើនពរដល់បងប្អូនថ្នាក់ទី1កូនអ្នកសិក្សាថ្នាក់ទី1ចឹងហើយនេះគឺលោកគ្រូមានពេលរៀនស្រៈនិស្ស័យអញ្ចឹងស្រៈនិស្ស័យគឺជាស្រៈដែលត្រូវទៅអាស្រ័យជាមួយនឹងព្យញ្ជនៈទើបអាចញ៉ាំងសំឡេងហ្នឹងឲ្យប្រកបទៅលើពាក្យអ្វីមួយអញ្ចឹងកូនយើងរៀនអានទាំងអស់គ្នាហ្នឹងកូននៅក្នុងមេរៀនទី3ស្រៈនិស្ស័យអញ្ចឹងគឺកូនត្រូវឲ្យចាំណាព្រោះនេះជាមូលដ្ឋានគ្រឹះនៅក្នុងការសិក្សាភាសាខ្មែរអញ្ចឹងស្រៈនិស្ស័យរបស់ខ្មែរយើងមាន23តួហើយកូនយើងព្យាយាមរៀនអានទាំងអស់គ្នាណាស្រៈអាគឺយើងគោះពីខាងលើមកក្រោមនេះស្រៈអាស្រៈអេចឹងស្រៈអេស្រៈអីស្រៈអឺស្រៈអឺស្រៈអឺស្រៈអូស្រៈអូស្រៈអូស្រៈអួស្រៈអឺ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 អូខេកូនតងក្រោមទៀតស្រៈអ៊ីកូននេះស្រៈអ៊ីណាយើងអានថាស្រៈអ៊ីស្រៈអេនេះយើងអានថាស្រៈអេយើងអានថាស្រៈអីកូនស្រៈអេនេះយើងអានថាស្រៈអេនេះកូនស្រៈអីស្រៈអៃស្រៈអូយើងអានថាស្រៈអូស្រៈអៅស្រៈអ៊ុំកូនយើងអានថាស្រៈអ៊ុំនេះណាកូនស្រៈអ៊ុំស្រៈអ៊ំកូនយើងអានថាស្រៈអ៊ំស្រៈអាំយើងអានថាស្រៈអាំស្រៈអះយើងអានថាស្រៈអះស្រៈអូកូនយើងអានតាមលោកគ្រូនេះណាស្រៈអូស្រៈអេចុងក្រោយគេគឺស្រៈអូកូនយើងអានថាស្រៈអូកូនឯងរាប់បច្ច្រាស់ក៏បានប៉ុន្តែឥឡូវយើងអានម្ដងទៀតសិនណាកូនយើងអានមុនដំបូងស្រៈអីគេណាស្រៈអាស្រៈអេស្រៈអីស្រៈអឺស្រៈអឺស្រៈអូស្រៈអូស្រៈអ៊ូស្រៈអឺស្រៈអឺតខាងក្រោមកូនស្រៈអ៊ីស្រៈអេស្រៈអេស្រៈអៃស្រៈអូស្រៈអៅស្រៈអ៊ុំស្រៈអ៊ំស្រៈអាំស្រៈអាស្រៈអូស្រៈអេស្រៈអូកូនយើងលោកគ្រូចង្អល់ហើយកូនយើងអានណាព្យាយាមរៀនអានស្រៈអីកូននេះស្រៈអីកូនអានណានេះ
nế còn con án sạ ấy trên đấy sạ ấy nế còn con chỉ diêm lên án này sạ ấy chế sạ sạ ấy sạ sạ ấy gần gón sạ sạ ai sạ ấy gần con đấy sạ ấy sạ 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 đó còn con ok con chẳng dương chỉ diêm lên án sạ cái xác mày dương thằng ốc này chẳng là kêu miền Pần nắng mày đến hay con chỉ diêm lên án lại bàn chạy chấm đầm bấy như sưu nông ca dương dốt sạ này sai nít từประกอบជាមួយនឹងផ្សេងជាអ្នកផ្សំជាមួយនឹងផ្សេងជាអ្នកទៅប្រកបវិជាទៅលើពាក្យអ្វីមួយដែលយើងចង់និយាយដូចពាក្យថាទៅអញ្ចឹងកូនពាក្យថាពាក្យណាស្រួលពាក្យថាចៃឲ្យថាចៃចុះអញ្ចឹងយើងមើលណាកូនអែអៃមែនទេស្រៈអៃមែនទេនេះអញ្ចឹងយើងយកអក្សរចមកផ្សំមកអានេះជាចៃអូខេកូនអញ្ចឹងណាជេចូលស្អេរយទៅជេអញ្ចឹងទៅអញ្ចឹងគ្រូមានប៉ុណ្ណឹងមេរៀនសម្រាប់ថ្នាក់ទី1របស់យើងហើយសង្ឃឹមកូនយើងព្យាយាមរៀនអានឲ្យបានចេះចាំទាំងអស់គ្នាដើម្បីងាយនៅក្នុងការសិក្សានៅក្នុងការរៀនតទៅមុខទៀតដើម្បីងាយស្រួលនៅក្នុងការសិក្សាបន្តទៀត